Are you looking for electronic components and semiconductors? Chip One Stop can solve your most complex electronic component needs. We have over 3 million selections. កសិកម្មសូមស្វាកុំបាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបង្ហាញអំពីរបៀបនៃការដាំប្រទាលកន្ទុយក្រពើបាទនេះគឺខ្ញុំ ตกไม้ปอบๆจังอ๊อบาดថ្ងៃនេះគឺបានរើនៅទួងដើម្បីឲ្យម៉ួយ 2 គីឡូហើយបានប្រកាន់តែរើទួងឲ្យម៉ួយ